បាទសួស្តីបងប្អូនអរគ្នាបាទសូមស្វាគមន៍ចូលមកកាន់ channel យើងខ្ញុំសាជាថ្មីបាទថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយយកមកចែកជូនបងប្អូនទីដែរបាទហើយតកតងទៅលើចំណេះដឹងនោះគឺជារបៀបបាទរបៀបបិទកម្មវិធី ដែល ឲ្យវា អត់លឺសំឡេងផងអញ្ចឹងតែបងប្អូនវាមិនលឺសំឡេងឬក៏វាលឺសំឡេងធ្វើឲ្យរំខានដល់យើងអញ្ចឹងណាបងប្អូនបាទឧបមាថាយើងកំពុងតែប្រជុំឬក៏កំពុងតែអង្គុយកន្លែងដែលមានមនុស្សច្រើនអញ្ចឹងទៅស្រាប់យើងបើកវីដេអូមកបាទបើក ដោយស្វ័យប្រវត្តិនេះបងប្អូនបាទដែលដើរវីដេអូដោយដើរដោយស្វ័យប្រវត្តិនេះបងប្អូនបាទហ្នឹងឃើញទេបងប្អូនបងប្អូនមើលឲ្យហើយអញ្ចឹងតិចទៀតខ្ញុំនឹងធ្វើការបិទបាទនៅកម្មវិធីនេះកុំឲ្យវាដើរដោយស្វ័យប្រវត្តិដូចនេះបងប្អូនបាទអូខេអញ្ចឹងយើងចូលទៅកំណត់ទាំងអស់គ្នាបងប្អូនបាទហើយមុននឹងខ្ញុំកំណត់បង្ហាញបងប្អូនឲ្យជាក់លាក់នេះគឺសូមបងប្អូនជួយចុចแชร์នៅវីដេអូនេះម្នាក់មួយផងបាទ ដើម្បីចែករំលែកទៅដល់បងប្អូនយើងផ្សេងទៀតឲ្យគាត់បានចេះនៅកម្មវិធីនេះផងបងប្អូនបាទអូខេអញ្ចឹងយើងចូលទៅតាមដានជាបន្តទៀតជាមួយនឹងខ្ញុំទាំងអស់គ្នាបាទអូខេបងប្អូននេះបងប្អូនមើលមកកន្លែងសញ្ញាត្រេកបីនេះបងប្អូននៅខាងលើនេះបងប្អូនចុចលើវាមកបាទបន្ទាប់ពីបងប្អូនបានចុចហើយបងប្អូន បងប្អូនមើលទៅកន្លែងយើងត្រូវការយកនេះគឺកន្លែងអូតូ플레이បងប្អូននេះបងប្អូនចុចទៅលើពាក្យថាអូតូ플레이ហ្នឹងបងប្អូនបាទវាមាន3ចម្រើសវាមានអនម៉ូបាលដេតាអេនវ៉ៃហ្វាយខនេកសិនមួយទៀតបាទទី2វាមានថាវាអនវ៉ៃហ្វាយខនេកសិនអនលីមួយទៀតនេវើអូតូ플레이វីដេអូបាទកន្លែងហ្នឹងឲ្យយើងត្រូវយកបងប្អូនបាទកន្លែងនេវើអូតូ플레이វីដេឡូហ្នឹងបាទអញ្ចឹងយើងត្រូវការចុចទាំងអស់គ្នាបងប្អូនយើងចុច ทิกទៅលើកន្លែងเนเวอร์ออโต้เพลย์วิดีโอនេះតែម្ដងបងប្អូនបាទនេះឆេងហេសប៊ីនសេលបាទអញ្ចឹងយើងបានកំណត់រួចរាល់ហើយគឺវាអត់ពិបាកទេបងប្អូនគឺវាកន្លឹះខ្លីៗតែម្ដងបងប្អូនគឺវាកន្លឹះតែបន្តិចតិចទេប៉ុន្តែអ្វីដែលសំខាន់គឺយើងអត់ដឹងអត់ដែលដឹងនៅវិធីសាស្ត្របែបនេះបងប្អូនបាទអញ្ចឹងតាមពិតកម្មវិធីនេះក៏មានបងប្អូនភាគច្រើនគាត់ចេះហើយបាទ ហើយក៏មានបងប្អូនមួយចំនួនទៀតក៏គាត់អត់ចេះដែរអញ្ចឹងក៏សូមអធិស្ឋានបងប្អូនដែរគាត់បានចេះផងដែរបងប្អូនបើសិនជាខ្ញុំធ្វើការរីវីវនេះគឺថាមានខ្វះខាតនៅកន្លែងណាមួយសូមបងប្អូនជួយបន្ថែមដោយខមមិននៅក្រោមវីដេអូរបស់យើងខ្ញុំបាទយើងខ្ញុំនឹងអរគុណហើយក៏កែតម្រូវទៅតាមមតិបងប្អូនដែលល្អៗបងប្អូនបាទអូខេអញ្ចឹងយើងបានកំណត់រួចរាល់ហើយបងប្អូនអញ្ចឹងយើងចុចទៅវីដេអូវិញបងប្អូនបាទ ឥឡូវយើងបិទជិះសិនបងប្អូនហើយយើងបើកវិញបាទអូខេឥឡូវដោយសារតែខ្ញុំបានសេវវីដេអូទុកនៅក្នុងថេមឡាញរបស់ខ្ញុំឲ្យងាយស្រួលក្នុងការរកអញ្ចឹងយើងចូលទៅថេមឡាញបងប្អូនយើងចូលទៅថេមឡាញបាទនេះចុចមកតោះមកទៀតយើងទៅស្វែងរកនៅវីដេអូអំបញ្ញមិញនេះឃើញទេបងប្អូននេះកន្លែងនេះឃើញទេវាអត់ដើរទេហើយខាងក្រោមមួយទៀតឃើញទេបងប្អូនអញ្ចឹងបើយើងចង់ឲ្យវាដើរតើយើងចុចទៅលើវាបងប្អូនបាទ អញ្ចឹងគឺវាល្អមែនទែនកម្មវិធីនេះគឺយើងកំណត់ទៅលើវីដេអូកុំឲ្យវាដើរដោយស្វ័យប្រវត្តិនេះបាទនៅលើ Facebook ហ្នឹងកុំឲ្យមានភាពរញ៉េរញ៉ៃដល់អ្នកដែលនៅក្បែរយើងអញ្ចឹងណាបងប្អូនបាទជួនកាលយើងបើកមកគឺវាលាន់យើងអត់តាន់បានបិទសំឡេងវាវាលាន់ខ្លាំងអញ្ចឹងវាមានភាពជាប់អើទៅដល់អ្នកដែលនៅក្បែរយើងអញ្ចឹងណាបងប្អូនបាទអូខេហ្នឹងហើយបងប្អូនហើយនេះហើយតកតងជាមួយនឹងការវិធីសាស្ត្រ បិទនៅវីដេអូនៅលើ Facebook កុំឲ្យវាផ្លេបាទដោយខ្លួនឯងនេះដោយថា
AutoPlay video này có miễn tại phần năng bóng phôn hay khi chúng ta bóng phôn tôi sẽ nào video này hãy cứ bóng phôn đừng ai ăn vọt bàn được luôn anh bóng phôn và hãy bóng phôn xong chui xe nơi video này mình đẹp môi phong và đam mê chạy đồng lệch đó bóng phôn trong xin tiết hãy gọt bàn chạy phong bóng phôn và hãy chỉ trong khói xong bóng phôn chui chạy subscribe từ lời channel bóng dương khi mình đẹp môi phong và đam mê từ tôi bàn nơi chẳng này đang click click vì khang dương khi chúng chia bằng tỏ tiết và xong bóng phôn tràn.